តែក៏ប្រទៅស្គីនកំភ្លើងមួយនេះខ្ញុំត្រូវធ្វើតាំងពីម្សិលមិញតែម្សិលមិញគឺរបៀបរៀបចំធ្វើខូបកំណាតទៅអញ្ចឹងអត់តំណេហើយថ្ងៃនេះយើងមើលជាមួយនឹងមកមើលស្គីនកំភ្លើងឬមកក៏យើងមកដឹងអំពីកម្លាំងរបស់វាហើយយើងមកចាប់តិចតួចដែរតើវាយ៉ាងម៉េចវិញសម្រាប់នេះគឺជាកន្លែងស្គីនកំភ្លើងសេរីចាស់អ្នកទាំងអស់គ្នា AN94 HMP5 Ring កន្លែងមកវិលយកហ្នឹងឯងអ្នកទាំងអស់គ្នាឃើញហើយឃើញសម្រាប់តែឆាប់ដាក់ពេលគ្រោះសំដែរអធិស្ឋានសម្រាប់ការ reply chat មិនសមមិនយឺតមែនទេដោយសារលវលពេកអត់អត់សវ័នមើលឆាតអូខេតែឥឡូវយើងចូលខាងតែម្ដងដើម្បីទៅមើលកន្លែងនេះតែម្ដងគេចេញយើងវិលដោយរាល់ដងអញ្ចឹងអ្នកទាំងអស់គ្នាអត់មានអីអត់មានអីថាគូបញ្យលច្រើនទេចូលទៅមើលស្គីនភ្លើងតែម្ដងវាមកស្រីចាស់អ្នកទាំងអស់គ្នាអញ្ចឹងស្គីនភ្លើងដែលថ្លៃថ្លៃគឺខ្ញុំបានអស់ហើយនេះអានេះគឺជាអាភ្លើងឆេះគឺកម្លាំងរបស់វាគឺល្អអ្នកទាំងអស់គ្នាបាញ់លឿន2កាំព្រៃស្គីនភ្លើង Refire អត់ហ៊ានដឹងហើយអត់តិចទៀតអាចនឹងខ្ញុំឡាយលេងដែរជាមួយសិននេះគឺជាស្គីនកំភ្លើងដែលបាញ់ល្អអ្នកទាំងអស់គ្នាបាញ់លឿន2កាំបូកបាញ់ឆ្ងាយគាត់ថាដាក់គ្រប់រៀងយឺតតិចនិយាយទៅអាចតែស្គីនកំភ្លើងដែលបាញ់លឿនគឺនឹងតែដាក់គ្រប់យឺតទៅមកដាក់គ្រប់តិចហើយអ្នកទាំងអស់គ្នាមួយទៀតអានេះគឺជា AN94 អ្នកទាំងអស់គ្នាគឺជាស្គីនថ្លៃដែរអ្នកទាំងអស់គ្នាសម្រាប់កម្លាំងរបស់គេមើលសិនខ្លួនមែនទេអីគេអូខេអ្នកទាំងអស់គ្នាឈឺ2លឿន1ដកដាក់គ្រប់បានច្រើនហ្នឹងហើយវាល្អណាហើយយើងមើលជាមួយនឹងដែរខ្ញុំអត់ទាន់បានសួរថាទាំងអស់នេះមួយណាល្អជាងគេខ្ញុំ recommend ល្អជាងគេគឺអាក្រមនេះឯងនេសាចេញការសេរីនោះគឺយើងចាប់យកតែពួកល្អទេហើយនេះគឺល្អមួយដែរទាំងអស់គ្នាបុកបាញ់លឿន2ចោះអាក្រោះ1ដាក់គ្រប់បានរៀងតិចវាល្អដែរទាំងអស់គ្នាអាចនឹងស្តៀងគ្នាជាមួយនឹងអាក្រហមមិញមួយទៀតអានេះគឺវាមកឈុំទេចោះអាក្រោះ2បាញ់ឈឺ1រត់កាន់យឺតទាំងអស់គ្នាហើយនេះវិញគឺបាញ់ឈឺ2បាញ់ឆ្ងាយដាក់គ្រប់បានរៀងតិចដាក់គ្រប់បានតិចហ្នឹងឯងអញ្ចឹងអានេះគឺល្អមួយដែរថាបាញ់ឈឺដល់ទៅ2កាំដល់អ្នកទាំងអស់គ្នាហើយនិយាយបានថាល្អហើយមួយទៀតជាមួយនេះគឺជាកំភ្លើងដែរខោយជាគេបំផុតដែរទាំងអស់គ្នាបុកបាញ់ឆ្ងាយ2កាំដាក់គ្រប់បានច្រើនហើយលេឡូតស្ពីតអានេះមានន័យថាដាក់គ្រប់បានច្រើនហើយដាក់គ្រប់ដកដាក់គ្រប់យឺតហ្នឹងឯងយើងមើលមួយទៀតអានេះគឺជាបន្ទាប់ពីអាពូក្រហមតាមើលបុកបាញ់ឆ្លឿន2ទាំងអស់គ្នាលឿន2ហើយនឹងបុកបាញ់ត្រង់ដាក់គ្រប់បានដាក់គ្រប់យឺតដកដាក់គ្រប់យឺតហ្នឹងឯងអញ្ចឹងនៅចំណាំខ្ញុំនិយាយអា2អាលើ2ហ្នឹងមានន័យថាបន្ទាប់វាណាហើយអាក្រុមគេខ្ញុំនិយាយគឺមានន័យថាដកពេលខ្លះវារៀបរាប់ច្រើនប្រហែលហើយយើងមើលជាមួយនឹងអាទី3អូខេអានេះគឺចោលក្រោះ2បាញ់ត្រង់រត់កាន់យឺតហើយជាមួយនឹងអាទី4គឺជាថោកជាងគេបុកបាញ់ឆ្ងាយចោលអោក្រោះដាក់គ្រប់បានដាក់គ្រប់ជឿនហ្នឹងឯងអញ្ចឹងមានតែប៉ុណ្្នឹងឯងឥឡូវយើងមកចាប់លេងទាំងអស់គ្នាតើវាយ៉ាងម៉េចវិញចប់ខ្ញុំដាក់រូបខាងនេះវិញសិនតាអញ្ចឹងអ្នកគេទៅចង់ដាក់ពេញទាំងអស់គ្នាឆាមដាក់ពេញបានឬជាតម្លៃដាក់ពេញទាំងអស់គ្នាលុយខ្មែរលុយថៃលុយដុល្លារគឺមានទាំងអស់អ្នកគេគាត់លេងសវើខ្មែរនៅថៃក៏អាចដាក់បានដែរយើងមានធនាគារគ្រប់ធនាគារតាមរងថាថៃថាខ្មែរថាអីទេហើយអ្នកគាត់លេងសវើថៃហ្នឹងដែលនៅថៃនៅខ្មែរគឺដាក់បានទាំងអស់មានលុយខ្មែរលុយថៃលុយដុល្លារតាមហ្នឹងណាអូខេហើយជាមួយនឹង Mobile Legend ក៏មានទទួលដែរទាំងអស់គ្នាតម្លៃធូរថ្លៃតាម ID សុខភាពនេះទៅគឺដាក់តាម ID ទាំងអស់ហ្នឹងហើយសុខភាពទៀតនេះវាលុយនេះគឺយើងមានតែមួយខ្សែគាត់សង្កាត់គាត់ហូបគាត់កម្ពុជាកៅគាត់អ្នកទាំងអស់គ្នា scan ក៏បានដែរនៅ QR តោះចាប់តែម្ដងបាយដែរណាបោះចោលហាច់អូខ្ញុំមាន50ហើយហ្នឹងខ្ញុំមាន50ហើយទាំងអស់គ្នាបឿហាច់ហាច់អូបាន10បាន10ដែរទាំងអស់គ្នាអូ50នេះបានតមិញហ្នឹងអញ្ចឹងបើសិនជាយើងមាន skin មួយដុំហ្នឹងទាំងអស់គ្នា AN ហើយនឹងនេះឯងខ្ញុំបើសិនជាទាំងអស់គ្នាមិនមាន skin អីទេគឺអាចចាប់បានតែខ្ញុំអារម្មណ៍ថាដូចខ្ញុំមាន skin អស់ហើយ skin ខ្ញុំគឺសារ skin ដែរខ្លាំងខ្លាំងទៀតហើយយើងមកមើលមកទាំងអស់គ្នា AN មក AN មុន AN ឯណាអូនេះគឺខ្ញុំមានមួយដែរទាំងអស់គ្នារបាយ7អញ្ចឹងបើយើងមានហើយយើងមិនបាច់ដាក់លុយដាក់ពេជ្រចាប់ទៀតក៏បានដែរនឹងឲ្យអ្នកទាំងអស់គ្នាគិតចានណាមិនមែនថាមិនអោយដាក់ឬមកក៏មិនទេអានេះជាលុយអ្នកទាំងអស់គ្នាទេតែជឿតាមខ្ញុំមិនបាច់សូវដាក់វាក៏បានដែរយើងមើលមួយទៀតជាមួយនឹង MP5 MP5 ខ្ញុំក៏មានលេខ7ហើយដែរទាំងអស់គ្នាអញ្ចឹងខ្ញុំអត់មានចិត្តរឿងអីថាខ្ញុំគួរទៅចាប់តែចាញ់មកអីនឹងគ្រាន់តែចង់ប្រាប់អ្នកទាំងអស់គ្នាឲ្យដឹងអំពីកម្លាំងនីមួយនីមួយរបស់វាយើងគួរយកមួយណាតាមលុយថវិការបស់យើងនឹងឯងទាំងអស់គ្នាហើយចង់ចាំខែចាំទឹកណាគេចង់ដាក់ឆាប់ប្រដាក់បានឥឡូវនេះគឺតម្លៃរបស់វា10ដុល្លារទាំងអស់គ្នា3កន្លែងហ្នឹងអានេះតម្លៃវា7ឡាកន្លះអានេះ2ដុល្លារនេះ50សេនទាំងអស់គ្នាហើយសម្រាប់អសអ៊ីវិញសម្រាប់អានេះវិញគឺតម្លៃរបស់វាដូចជាប្រហែលនេះ80សេនក៏70សេននេះនេះបើដាក់តាម ID ណាហើយនេះតម្លៃរបស់វាគឺ1រៀលហើយនេះតម្លៃរបស់វាគឺ3រៀលដូចក្នុងនឹងអញ្ចឹងទាំងអស់គ្នានេះចាំខែចាំអាទិត្យនេះ3ថ្ងៃពេលយើងដាក់ទៅយើងបាន AK AK លេវ៉ែល7ទាំងអស់គ្នាហើយអេចុច sorry ត្រី AK លេវ៉ែល4ហើយជាមួយនឹង G18 លេវ៉ែល6ទាំងអស់គ្នាអូខេប៉ណ្ណឹងឯងវីដេអូនេះអត់មានអីច្រើនទេទាំងអស់គ្នាជាស្រ័យទៅធ្វើយឺតយ៉ាវមួយទៀតអ្នកគេក៏ចង់ដាក់ឡៃនេះក៏មានទទួលដែរឡៃនេះគឺជាកន្លែងមួយដែលចាញ់ច្រើនហើយចំណេញក៏ច្រើនដែរបើសិនជាចាញ់ក្នុងនឹងឃើញរូបមួយដុល្លារដាក់តាម ID តម្លៃ2ដុល្លារបើសិនចាញ់ក្នុងនឹងឃើញ2ដុល្លារតាម ID តម្លៃ3ដុល្លារទាំងអស់គ្នាមានតែ2នឹងទេដាក់បានក្រៅពីនឹងគឺដាក់ការទេ
Ok, hai này là hai mưa tao cứ dùng chùm nênh cho ra, sao dùng đạn trong đáy ở trang mà đạn bàn. Nếu video có lại tiền, nhưng mà chơi game, mình lại đây, bye bye.